សូមគោរពគណៈធិបតីអេដាមអស់លោកលោកស្រីថ្នាក់ដឹកនាំនិងមន្ត្រីគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតលេខាធិការដ្ឋានរាជធានីខេត្តរៀបចំការបោះឆ្នោតតំណាងគណៈបកនយោបាយអង្គការសមាគមនិងអង្គពិធីទាំងមូលជាទីមេត្រីថ្ងៃនេះខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយដែលបានមកចូលរួមក្នុងពិធីសំណេះសំណាលនិងបិទវគ្គបណ្ដុះបណ្ដាលស្ដីពីការចុះបញ្ជីបេក្ខជននៃគណៈបកនយោបាយនិងការឃោសនាបោះឆ្នោតជូនដល់ប្រធានគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតប្រធានលេខាធិការដ្ឋានគណៈកម្មការធានីខេត្តរៀបចំការបោះឆ្នោតសមាជិកសេវាកម្មច្បាប់វិវាទកម្មនិងសន្តិសុខបោះឆ្នោតសមាជិកអប់រំព័ត៌មាននិងទំនាក់ទំនងសាធារណៈនៃគណៈកម្មការធានីខេត្តរៀបចំការបោះឆ្នោតតំណាងគណៈបកនយោបាយសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលបានចូលរួមបណ្ដោះបណ្ដាលអស់រយៈពេល2ថ្ងៃកន្លងមកនេះខ្ញុំសូមសម្ដែងនូវការកោតសរសើរដល់អគ្គនាយកដ្ឋានអប់រំព័ត៌មាននិងទំនាក់ទំនងសាធារណៈនាយកដ្ឋានជំនាញនិងមន្ត្រីពាក់ព័ន្ធទាំងអស់ដែលបានសហការរៀបចំវគ្គបណ្ដុះបណ្ដាលដ៏មានសារៈសំខាន់នេះឡើងស្របតាមប្រក្រតីនិងផែនការមេរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតទាក់ទងនឹងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី5ខែមិថុនាឆ្នាំ2022ខាងមុខនេះកន្លងមកគណៈកម្មការជាតិរៀបចំការបោះឆ្នោតបានរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ចំនួន4អាណត្តិរួចមកហើយដោយអនុវត្តយ៉ាងត្រឹមត្រូវតាមដំណាក់កាលសំខាន់ៗទាំង4នៃដំណើរការបោះឆ្នោតដោយផ្អែកតាមច្បាប់ស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់និងបទបញ្ជានីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដំណាក់កាលសំខាន់ទាំង4នោះរួមមានទី1ការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតទី2ការចុះបញ្ជីបេក្ខជនគណបកនយោបាយទី3ការឃោសនាបោះឆ្នោតនិងទី4ការបោះឆ្នោតការរាប់ស្លឹកឆ្នោតនិងការប្រកាសលទ្ធផលនៃការបោះឆ្នោតអេដាមអស់លោកលោកស្រីថ្មីៗនេះយើងទើបតែបានបញ្ចប់នៅការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2021ដើម្បីរៀបចំបញ្ជីបោះឆ្នោតផ្លូវការឆ្នាំ2021ដែលយើងនឹងប្រកាសជាផ្លូវការនៅថ្ងៃទី12ខែកុម្ភៈឆ្នាំ2022ឆាប់ខាងមុខនេះសម្រាប់បម្រើឲ្យការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022ខាងមុខនេះគឺជាដំណាក់កាលដ៏សំខាន់ទី1នៃការបោះឆ្នោតការងារដែលគណៈកម្មការជាតិរៀបចំការបោះឆ្នោតត្រូវធ្វើបន្តនៅ3ដំណាក់កាលទៀតហើយរយៈពេល2ថ្ងៃកន្លះនេះគួរជបបានដំណើរការរៀបចំវគ្គបណ្ដុះបណ្ដាលជូនដល់ប្រធានគណៈកម្មការធានីខេត្តរៀបចំការបោះឆ្នោតប្រធានលេខាធិការដ្ឋានរាជធានីខេត្តរៀបចំការបោះឆ្នោតសមាជិកគធ.ខប តំណាងគណៈបកនយោបាយអង្គការសមាគមស្ដីពីការចុះបញ្ជីបេក្ខជនគណៈបកនយោបាយនិងការឃោសនាបោះឆ្នោតក្នុងគោលបំណងដើម្បីទទួលបានចំណេះដឹងសម្រាប់យកទៅធ្វើការបណ្ដុះបណ្ដាលជូនដល់មន្ត្រីរបស់ខ្លួនបន្តទៀតផ្អែកតាមប្រក្តីតិនផែនការមេរបស់គណៈកម្មការជាតិរៀបចំបោះឆ្នោតនិងច្បាប់ស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់គណៈបកនយោបាយដែលបានចុះបញ្ជីស្របតាមច្បាប់ស្ដីពីគណៈបកនយោបាយមានបំណងដើម្បីឈរឈ្មោះក
ុងការបោះឆ្នោតជ្រើសរើសក្រុមសាឃុំសង្កាត់ឆ្នាំ2022ខាងមុខនេះគឺត្រូវទៅបំពេញបែបបទស្នើសុំចុះបញ្ជីបេក្ខជនរបស់ខ្លួននៅតាមគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតចាប់ពីថ្ងៃទី4ដល់ថ្ងៃទី6ខែមីនាឆ្នាំ2022ការរៀបចំបញ្ជីបេក្ខជននៃគណៈបកនយោបាយឈរឈ្មោះបោះឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមសាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022គឺគណៈបកនយោបាយត្រូវរៀបចំបញ្ជីបេក្ខជននៃគណៈបកនយោបាយសម្រាប់ឈរឈ្មោះបោះឆ្នោតជ្រើសរើសក្រុមសាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022ដោយដៃដោយដែលធ្លាប់ធ្វើ4អាណត្តិកន្លងមកហើយគណៈបកនយោបាយក៏អាចស្នើសុំបង្កើតគណនីប្រើប្រាស់សម្រាប់រៀបចំបញ្ជីបេក្ខជននៃគណៈបកនយោបាយឈរឈ្មោះបោះឆ្នោតជ្រើសរើសក្រុមសាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022តាមកម្មវិធីដែលកំណត់ដោយគ.ជ.ប.ដើម្បីធ្វើការពិនិត្យនិងផ្ទៀងផ្ទាត់ដែរជាក់ស្ដែងរយៈពេល2ថ្ងៃកន្លះចាប់ពីថ្ងៃទី7ដល់ព្រឹកថ្ងៃទី9នេះគឺការបណ្ដោះបណ្ដាលដែលទាមទារឲ្យមន្ត្រីបោះឆ្នោតគណៈបកនយោបាយសមាគមអង្គការមិនមែនរដ្ឋាភិបាលនិងភាគីពាក់ព័ន្ធទាំងអស់ត្រូវមានចំណេះដឹងនិងជំនាញបច្ចេកទេសក្នុងការអនុវត្តការងារបោះឆ្នោតច្បាស់លាស់និងត្រឹមត្រូវស្របតាមច្បាប់និងបទបញ្ជានីតិវិធីរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលបានចែងនិងកំណត់ផ្អែកតាមរបាយការណ៍បូកសរុបលទ្ធផលនៃវគ្គបណ្ដោះបណ្ដាលរបស់លោកប្រធានយុវឋានបណ្ដោះបណ្ដាលនិងអប់រំអ្នកបោះឆ្នោតឃើញថាសិក្ខាកាមទាំងអស់ទទួលបាននូវការយល់ដឹងបន្ថែមថ្មីពីវគ្គបណ្ដោះបណ្ដាលបានល្អដោយមានការលើកឡើងជាសំណួរនិងមានមតិយោបល់ជាច្រើនហើយសំណួរនិងយោបល់ដែលបានលើកឡើងត្រូវបានបកស្រាយដោយក្រុមគ្រូឧទ្ទេសតាមយុត្តិធម៌ជំនាញរយៈពេលថ្មីៗកន្លងមកនេះគូជបក៏បានចេញសេចក្តីសម្រេចលេខ043គូជបសសរចុះថ្ងៃទី31ខែមករាឆ្នាំ2022ស្ដីពីការដាក់ឲ្យប្រើប្រាស់កម្មវិធីបច្ចេកវិទ្យាក្នុងដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022ដោយផ្ដោតសំខាន់ទៅលើកម្មវិធីគ្រប់គ្រងការចុះបញ្ជីបេក្ខជននៃគណៈបកនយោបាយដែលជាជំនួយដល់ការចុះបញ្ជីដោយដៃកម្មវិធីចេញឯកសារបញ្ជាក់អត្តសញ្ញាណបម្រើឲ្យការបោះឆ្នោតនិងកម្មវិធីត្រួតពិនិត្យផ្ទៀងផ្ទាត់និងបូកសរុបលទ្ធផលនៃការបោះឆ្នោតហើយកម្មវិធីនេះយើងប្រើប្រាស់ដើម្បីជាជំនួយដល់គណៈបកនយោបាយភាគីពាក់ព័ន្ធនិងមន្ត្រីនៅតាមគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតនិងគណៈកម្មការជាតិរៀបចំការបោះឆ្នោតដើម្បីបង្កើនប្រសិទ្ធភាពនិងតម្លាភាពក្នុងក្របខ័ណ្ឌបច្ចេកទេសទាក់ទងនឹងការបោះឆ្នោតនិងកាត់បន្ថយនៅបញ្ហាប្រឈមមួយចំនួនក្នុងដំណើរការបោះឆ្នោតឆ្លៀតក្នុងឱកាសនេះខ្ញុំសូមផ្ដាំផ្ញើជូនដល់ឯកឧត្តមលោកជំទាវឲ្យលោកលោកស្រីប្រធានគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតលេខាធិការឋានគណៈកម្មការធានីខេត្តរៀបចំការបោះឆ្នោតទាំង25រាជធានីខេត្តនិងភាគីពាក់ព័ន្ធទាំងអស់សូមយកចិត្តទុកដាក់ទទួលខុសត្រូវខ្ពស់ក្នុងការរៀបចំបើកវគ្គបណ្ដុះបណ្ដាលបន្តស្ដីពីការចុះបញ្ជីបេក្ខជននៃគណៈបកនយោបាយនិងការឃោសនាបោះឆ្នោតជូនដល់មន្ត្រីគ្រប់លំដាប់ថ្នាក់របស់ខ្លួនឲ្យមានប្រសិទ្ធភាពខ្ពស់ដើម្បីធានាការអនុវត្តទួនាទីភារកិច្ចរៀងៗខ្លួនឲ្យបានជោគជ័យគណៈកម្មការជាតិរៀបចំការបោះឆ្នោតសង្ឃឹមទុកជាមុនថាគ្រប់គណៈបកនយោបាយភាគីពាក់ព័ន្ធនិងគណៈកម្មការរៀបចំការបោះឆ្នោតគ្រប់លំដាប់ថ្នាក់នឹងយកចិត្តទុកដាក់សហការដើម្បីជំរុញឲ្យការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខនេះប្រព្រឹត្តទៅប្រកបដោយជោគជ័យមុននឹងបញ្ចប់ខ្ញុំសូមជូនពរអេដាមអស់លោកលោកស្រីសិក្ខាកាមទាំងអស់សូមជួបប្រទះនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈ
សូមឲ្យការធ្វើដំណើរត្រឡប់ទៅរាជធានីខេត្តវិញជួបតែសេចក្តីសុខសុវត្ថិភាពជៀសផុតពីជំងឺ COVID-19 និងសូមប្រកាសបិទវគ្គបណ្ដុះបណ្ដាលស្ដីពីការចុះបញ្ជីបេក្ខជននៃគណៈបញ្ញោបាយនិងការឃោសនាបោះឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមសាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022ចាប់ពីពេលនេះតទៅសូមអរគុណសូមអរគុណ